ូមជម្រាបសួរប្រិមិត្តទូរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយរបស់នីតិទីផ្សារការងារនិងមុខរបរនាថ្ងៃនេះនីតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនៃការងារនៃគណៈកម្មាធិការជាតិបណ្ដុំបណ្ដាលសូមនាំបញ្ជូនលោកអ្នកនៅមេតិការព័ត៌មានសំខាន់ៗដែលមានដូចតទៅនេះ1. បទយកការស្ដីពីវេទិកាការងារអំពីឱកាសការងារនិងកម្មសិក្សាការងារនៅមជ្ឈមណ្ឌលការងារខេត្តកំពត2. ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់ៗនៅក្នុងប្រទេសនាសប្តាហ៍នេះជាកិច្ចបន្តទៅទៀតនេះសូមប្រិមិត្តទូរទស្សនិកជនមេត្តាតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅរាជរដ្ឋាភិបាលកម្ពុជានីតិការទី5ក្រោមការដឹកនាំប្រកបដោយភាពឆ្លាតវៃនិងគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបន្តអនុវត្តនូវគោលនយោបាយអភិវឌ្ឍវិស័យការងារនិងយុវជនដោយមានចែងយ៉ាងច្បាស់ក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3តាមរយៈគោលនយោបាយយុទ្ធសាស្ត្រខាងលើនេះរាជរដ្ឋាភិបាលបានកំពុងយកចិត្តទុកដាក់យ៉ាងខ្លាំងលើកិច្ចការចម្បងចម្បងដូចជារៀបចំនិងអនុវត្តគោលនយោបាយជាតិស្ដីពីមុខរបរនិងការងារពង្រឹងយន្តការវេទិកាការងារពង្រីកការផ្តល់សេវារកការងារនិងផ្សព្វផ្សាយព័ត៌មានអំពីឱកាសការងារក្នុងនិងក្រៅប្រទេសជំរុញរៀបចំនិងអនុវត្តគោលនយោបាយជាតិស្តីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈពង្រឹងគុណភាពនៃការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនិងការអភិវឌ្ឍសម្រាប់យុវជននៅជំនាញបច្ចេកទេសនិងជំនាញទន់សម្របសម្រួលឲ្យស៊ីសង្វាក់គ្នារវាងវិស័យអប់រំនិងវិស័យបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈបន្តលើកកម្ពស់លក្ខខណ្ឌការងារឲ្យកាន់តែប្រសើរឡើងពង្រឹងភាពសុខដុមរមនានៃទំនាក់ទំនងវិជ្ជាជីវៈរវាងកម្មករនិយោជិតនិងនិយោជកជាដើមបន្ថែមលើនេះរាជរដ្ឋាភិបាលបានបន្តលើកកម្ពស់និងបង្កើនប្រសិទ្ធភាពនៃការផ្តល់សេវាការងាររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារដែលស្ថិតនៅក្រោមគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលក្រោមការដឹកនាំរបស់ឯកឧត្តមបណ្ឌិតសុភាចារ្យសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីឲ្យទីភ្នាក់ងារនេះដើរតួនាទីជាអន្តរការីដ៏សំខាន់ក្នុងការចូលរួមអនុវត្តឲ្យបានសម្រេចនៅគោលនយោបាយខាងលើតាមរយៈការផ្តល់យន្តការនានាក្នុងការបង្កលក្ខណៈងាយស្រួលដល់ការផ្តល់ព័ត៌មានអំពីឱកាសការងារវិធីសាស្ត្រក្នុងការស្វែងរកការងារធ្វើនិងការត្រៀមខ្លួនចូលទីផ្សារការងាររបស់យុវជននិងកម្លាំងពលកម្មទាំងអស់ដើម្បីទទួលបានការងារសមរម្យបង្កើនប្រាក់ចំណូលលើកកម្ពស់ជីវភាពនិងឈានទៅកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋគន្លងមកតាមរយៈវេទិកាការងារនេះសិស្សនិស្សិតនិងអ្នកស្វែងរកការងារធ្វើចំនួនជាង 3,000 នាក់បានសម្រេចចិត្តចុះឈ្មោះស្វែងរកការងារធ្វើនិងកម្មសិក្សាការងារទៅតាមជំនាញនិងចំណូលចិត្តរៀងៗខ្លួនព្រមទាំងទទួលបានការងារនៅក្នុងក្រុមហ៊ុននិងសហគ្រាសនានាផងដែរជាក់ស្ដែងនាថ្ងៃទី23ខែសីហាឆ្នាំ2014នេះទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃគណៈកម្មាធិការជាតិបណ្ដុំបណ្ដាលបានរៀបចំនៅវេទិកាការងារមួយស្ដីពីឱកាសការងារនិងកម្មសិក្សាការងារនៅក្នុងមជ្ឈមណ្ឌលការងារខេត្តកំពតដោយមានការអញ្ជើញចូលរួមពីក្រុមហ៊ុននិងអង្គការដែលមានទីតាំងប្រតិបត្តិការរបស់ខ្លួននៅក្នុងខេត្តកំពតចំនួន3រួមមានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិរន្តរ៍អង្គការមហានគរនិងអង្គការសម្ព័ន្ធជីវិតសហគមន៍ក្នុងឱកាសនោះមានការចូលរួមយ៉ាងច្រើនកកពីសំណាក់សិស្សនិស្សិតយុវជននិងអ្នកស្វែងរកការងារធ្វើចំនួន250នាក់
ថ្ងៃនេះខាងចាំដល់ការងារខេត្តកំពតបានរៀបចំនៅវេទិកាការងារដែលក្នុងវេទិកាការងារនេះមានការសហការជាមួយនឹងវិទ្យាស្ថានពហុបច្ចេកទេសភូមិភាគដែលចូលសែនកំពតនិងមានការអញ្ជើញចូលរួមពីក្រុមហ៊ុនចំនួន3ក្នុងការជ្រើសរើសបុគ្គលិកដែលមានសិស្សនិស្សិតចូលរួមចំនួន250នាក់នៅក្នុងដំណើរការកម្មវិធីនេះថ្ងៃនេះយើងឃើញមានថាការចាប់អារម្មណ៍របស់សិស្សនិស្សិតនឹងការចុះឈ្មោះមានភាពអ៊ូអរច្រើនកកកណាបាទខ្ញុំមកទីនេះដើម្បីចូលរួមជ្រើសរើសបុគ្គលិកបាទហើយមានសេចក្តីរីករាយមែនតើដែលមជ្ឈមណ្ឌលជ្រើសរើសបុគ្គលិកគាត់បានអញ្ជើញខ្ញុំឲ្យចូលរួមនៅក្នុងកម្មវិធីនេះហើយសម្រាប់អង្គការមហានគររបស់ខ្ញុំបាននេះត្រូវការជ្រើសរើសបុគ្គលិកជាច្រើនពីព្រោះយើងក្រុមនឹងបើកឲ្យបាន24ខេត្តក្រុងនៅក្នុងឆ្នាំ2015អញ្ចឹងយើងមានជ្រើសរើសបុគ្គលិកដូចជាផ្នែកមន្ត្រីអន្តរជាតិខាងគណៈនាយកផ្នែកហិរញ្ញិកហើយនឹងសន្តិសុខអនាម័យជាដើមខ្ញុំគិតថាកម្មវិធីនេះវាមានអត្ថប្រយោជន៍ច្រើនសម្រាប់សិស្សនិស្សិតក៏ដូចជាសម្រាប់ក្រុមហ៊ុនបាទនិស្សិតគាត់នឹងទទួលបានការងារល្អហើយក្រុមហ៊ុនក៏ទទួលបានបុគ្គលិកល្អដូចគ្នានៅក្នុងថ្ងៃនេះដែរប្រធានបណ្ដុះបណ្ដាលការងារគាត់បានផ្ដល់ឱកាសមកដល់ស្ថាប័ននិរន្តរ៍ដែលយើងបានមកទីនេះគឺយើងមានឱកាសច្រើនក្នុងការបញ្ជ្រាបព័ត៌មានដល់និស្សិតដែលគាត់មិនទាន់យល់ដឹងអំពីស្ថាប័នហើយស្ថាប័នបានបង្ហាញពីប្រវត្តិរូបតាក់ទងនឹងស្ថាប័នហើយនឹងតម្រូវការរបស់ស្ថាប័នហើយក្នុងនេះដែរនិស្សិតអាចចុះឈ្មោះក្នុងការបម្រើការងារនៅក្នុងស្ថាប័នរបស់យើងដែលមានតំណែងដូចជាមន្ត្រីអន្តានគណនេយ្យករនិងរដ្ឋបាលហើយនឹងតំណែងផ្សេងៗទៀតដែលយើងនឹងអាចតំណែងទៅតាមរយៈemail ហើយនឹង page របស់និរន្តរ៍ Micro Range Talk PLC នៅតាម Facebook បានដែរជាមណ្ឌលការងារដែលបានរៀបចំក្នុងកម្មវិធីថ្ងៃនេះគឺខ្ញុំគិតថាល្អសម្រាប់ដែលអង្គការរបស់ខ្ញុំក៏ត្រូវការជ្រើសរើសបុគ្គលិកបាទមានវិធីងាយស្រួលក្នុងការជួបជុំគ្នាថ្ងៃនេះគឺសិស្សនិស្សិតបានចូលរួមច្រើនហើយខ្ញុំក៏មានការពេញចិត្តដោយសារតែខ្ញុំចង់បានជាបុគ្គលិកជ្រើសរើសបុគ្គលិកហើយមកថ្ងៃនេះគឺចំហ្មងនឹងថាចំគោលដៅដែរបីខ្ញុំចង់បានវេទិកាការងារនេះត្រូវបានប្រារព្ធឡើងក្នុងគោលបំណងបង្កើតឲ្យមានជាកន្លែងជួបជុំគ្នាដោយងាយស្រួលមួយរវាងសិស្សនិស្សិតយុវជននិងអ្នកស្វែងរកការងារធ្វើជាមួយនឹងតំណាងក្រុមហ៊ុនទាំងអស់ដែលកំពុងមានតម្រូវការជ្រើសរើសបុគ្គលិកក្នុងឱកាសនោះដែរក្រុមហ៊ុននីមួយៗបានធ្វើបទបង្ហាញដល់អ្នកចូលរួមអំពីឱកាសការងារនៅក្នុងក្រុមហ៊ុននិងវិធីសាស្ត្រក្នុងការត្រៀមខ្លួនចូលក្នុងទីផ្សារការងារវេទិកានេះគឺមានសារៈសំខាន់បំផុតចំពោះយើងខ្ញុំដែលជានិស្សិតដែលផ្ដល់លក្ខណៈងាយស្រួលយ៉ាងខ្លាំងឲ្យពួកខ្ញុំបានធ្វើការសម្រេចចិត្តក្នុងការជ្រើសរើសក្រុមហ៊ុនដែលនាងខ្ញុំដែលតាក់ទងនឹងជំនាញរបស់នាងខ្ញុំហើយជាពិសេសគឺនិយោជកក៏អាចផ្ដល់ការងារបានអាចផ្ដល់ការងារឲ្យនិស្សិតពួកខ្ញុំហើយក៏ផ្ដល់ឲ្យនិស្សិតនៃវិទ្យាស្ថានផ្សេងៗទៀតអាចចូលរួមបានពេលនេះខ្ញុំមានចិត្តសប្បាយរីករាយដែលវិទ្យាស្ថានរបស់ខ្ញុំសហការជាមួយនឹងក្រសួងការងារបានបង្កើតជាសិក្ខាសាលាមួយចាដែលធ្វើឲ្យនិស្សិតគ្រប់គ្នាគឺងាយស្រួលនឹងយល់ដឹងជាច្រើនអំពីក្នុងការ apply ធ្វើការងារក៏ដូចជាឱកាសការងារជាច្រើនដែលពួកគេនឹងស្វែងរកពីមុនមកដែលពួកគេមិនធ្លាប់មានចាហើយឥឡូវនេះពួកគេក៏ដូចជាមានខ្ញុំមានសេចក្តីរីករាយហើយបានយល់ដឹងច្រើននៅក្នុងការធ្វើការងារក៏ដូចជាយើងធ្វើរបៀបម៉េចអាចធ្វើការងារបាននឹងគេជ្រើសរើសឲ្យយើង apply របៀបណាមើលតើនិយាយចិត្តគឺជ្រើសរើសយកជើងទីភ្នាក់ងារជាតិមុខរបរនឹងការងារ
និងបន្តរៀបចំនៅវេទិកាការងារទាំងនៅរាជធានីភ្នំពេញនិងនៅតាមមូលដ្ឋានដើម្បីនាំយកនៅឱកាសការងារដែលកំពុងមានយ៉ាងច្រើននៅក្នុងព្រះរាជាណាចក្រកម្ពុជាឲ្យកាន់តែខិតជិតទៅដល់ប្រជាពលរដ្ឋដែលកំពុងស្វែងរកការងារនិងជាការរួមចំណែកជំរុញឱកាសទទួលបានរកការងារធ្វើកាន់តែឆាប់រហ័សជូនដល់ពលករដែលមាតុភូមិនិវត្តន៍មកពីប្រទេសថៃហេតុនេះសិស្សនិស្សិតអ្នកស្វែងរកការងារធ្វើនិយោជកព្រមទាំងប្រជាពលរដ្ឋកម្ពុជាទាំងអស់ដែលកំពុងស្វែងរកការងារធ្វើនិងត្រូវការជ្រើសរើសកម្លាំងពលកម្មអាចទទួលបានសេវាផ្ដល់ជូនដោយរាជរដ្ឋាភិបាលនេះតាមរយៈលេខទូរស័ព្ទ0167865655ឬគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារ www.nea.gov.kh ដោយងាយស្រួលនិងឥតកម្រៃជាកិច្ចបន្តនាងខ្ញុំសូមជម្រាបជូននៅព័ត៌មានជ្រើសរើសបុគ្គលិករបស់ក្រុមហ៊ុននិងរោងចក្រសំខាន់សំខាន់នៅក្នុងប្រទេសនាសប្តាហ៍នេះព័ត៌មានអំពីឱកាសការងារជួបជាមួយនឹងនិយោជកដោយផ្ទាល់ជ្រើសរើសបុគ្គលិកនៅនឹងកន្លែងជួបគ្នានៅក្នុងពិព័រណ៍ការងារថ្នាក់ជាតិឆ្នាំ2014ថ្ងៃទី21 22 តុលាឆ្នាំ2014នៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រអគារ DEF សម្រាប់អ្នកស្វែងរកការងារធ្វើសូមគុំភ្លេចយក CV មកជាមួយផងកម្មវិធីនេះរៀបចំដោយទីភ្នាក់ងារជាតិមុខរបរនឹងការងារសហការរៀបចំដោយសហភាពសហព័ន្ធយុវជនកម្ពុជាឧបត្ថម្ភដោយគម្រោង ILO China South South Cooperation Project គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហត្ថាកសិករនិងក្រុមហ៊ុន Medphone ដំណឹងជ្រើសរើសបុគ្គលិកក្រុមហ៊ុន Lisen Cambodia Corporation ជាក្រុមហ៊ុនជប៉ុនដែលបានបើកដំណើរការក្នុងប្រទេសកម្ពុជាលើវិស័យកាត់ដេរសម្លៀកបំពាក់ខាងក្នុងរបស់ស្ត្រីត្រូវការជ្រើសរើសកម្មការិនីជាច្រើនអ្នកជាបន្ទាន់លក្ខខណ្ឌនៃការជ្រើសរើសកម្មការិនីត្រូវមានអាយុចាប់ពី18ឆ្នាំដល់30ឆ្នាំមានកាយសម្បទារឹងមាំនិងមានភាពអត់ធ្មត់លើការងារក្រុមហ៊ុននឹងផ្តល់ជូននូវប្រាក់ខែគោលចាប់ពី122ដុល្លារដល់144ដុល្លារផ្តល់ជូននូវបន្ទប់ស្នាក់នៅដោយឥតគិតថ្លៃផ្តល់ជូននូវអាហារពីរពេលគឺពេលព្រឹកនិងពេលថ្ងៃត្រង់ផ្តល់ប្រាក់លើកទឹកចិត្តបន្ថែមតាមលទ្ធផលការងារសម្រាប់បានមានធានារ៉ាប់រងលើគ្រោះថ្នាក់ការងារបើបេក្ខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0767866555ក្រុមហ៊ុន Sunway Cambodia Co Ltd ជាក្រុមហ៊ុនជប៉ុនដំឡើងសម្ភារៈបរិក្ខារអគ្គិសនីត្រូវការជ្រើសរើសកម្មការិនីជាច្រើនអ្នកជាបន្ទាន់លក្ខខណ្ឌនៃការជ្រើសរើសកម្មការិនីត្រូវមានអាយុចាប់ពី18ឆ្នាំដល់28ឆ្នាំមានអត្តសញ្ញាណប័ណ្ណនិងមានលិខិតមានតម្លៃស្មើក្រុមហ៊ុននឹងផ្តល់ជូននូវប្រាក់ខែគោល100ដុល្លារប្រាក់រង្វាន់ធ្វើការទៀងទាត់10ដុល្លារក្នុងមួយខែផ្តល់ជូននូវប្រាក់ឧបត្ថម្ភ8ដុល្លារសម្រាប់ការធ្វើដំណើរនិងស្នាក់នៅផ្តល់ជូននូវប្រាក់ថ្លៃអាហារ2000រៀលក្នុងមួយថ្ងៃផ្តល់ជូននូវអាហារសម្រន់ជារៀងរាល់ថ្ងៃសម្រាប់កម្មករកម្មការិនីទាំងអស់បើបេក្ខនារីមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0767866555លើពីនេះទៅទៀតនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានប្រមូលនិងផ្សព្វផ្សាយនៅព័ត៌មានជ្រើសរើសបុគ្គលិកគ្រប់ប្រភេទជាច្រើនកន្លែងបន្ថែមទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងតែស្វែងរកការងារធ្វើអាចទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅរាជធានីភ្នំពេញទូរស័ព្ទលេខ0167866155ខេត្តសៀមរាបទូរស័ព្ទលេខ0665366155
ខេត្តបាត់ដំបងទូរស័ព្ទលេខ016 92 66 និង 55, ខេត្តកំពតទូរស័ព្ទលេខ016 50 66 និង 55, ខេត្តស្វាយរៀងទូរស័ព្ទលេខ016 64 66 និង 55, ខេត្តកំពង់ចាមទូរស័ព្ទលេខ06 65 66 និង 55, ខេត្តតាកែវទូរស័ព្ទលេខ06 67 66 និង 55, ឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.nea.gov.kh សូមជម្រាបជូនដំណឹងទៅដល់ទូរទស្សនិកជនផងដែរថាកម្មវិធីរបស់យើងក៏មានផ្សព្វផ្សាយឡើងវិញនៅក្នុងគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនិងគេហទំព័ររបស់អង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រី www.ocm.gov.kh ផងដែរ។នាងខ្ញុំសូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកនីតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលនិងវិលមកជួបប្រិមត្តទូរទស្សនិកជនសាជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលាមិនតយចិត្តទេឃើញគេណាមីតម្លៃ